ជនសង្ស័យប្រុសស្រីចំនួន4នាក់ដែលជាគោប្រជិបព័រឲ្យមកធ្វើបន្ទកម្មឡំពອດមិនឲ្យមន្ត្រីជំនាញយករថយន្តថៃដែលដឹកលើទំងន់នៅស្រុកភ្នំព្រឹកខេត្តបាត់ដំបងកាលពីយប់ថ្ងៃទី9ខែកក្កដាដល់ព្រឹកថ្ងៃទី10ខែកក្កដាត្រូវបានកម្លាំងជំនាញការិយាល័យនគរបាលប្រ მო ទ័នកម្រិតស្រាលនៃស្នងការដ្ឋានខេត្តបាត់ដំបងកសាងនៅសំណុំរឿងបញ្ជូនទៅកាន់តុលាការកាលពីព្រឹកថ្ងៃទី12ខែកក្កដាឆ្នាំ2022កន្លងទៅនេះពាក់ព័ន្ធទៅនឹងករណីញុះញង់ឲ្យប្រព្រឹត្តបទល្មើសជនសង្ស័យទាំង4នាក់ ត <t> ្រូវបានអាជ្ញាធរឃាត់ខ្លួននៅរសៀលថ្ងៃទី10ខែកក្កដាឆ្នាំ2022នៅក្នុងចំណោមជនសង្ស័យទាំង4នាក់នោះគឺមានស្ត្រីចំនួន1នាក់និងបុរសចំនួន3នាក់ជនសង្ស័យទាំង4នាក់នៅក្នុងនោះគឺមានទី1មានឈ្មោះកែវវិស្នាភេទប្រុសអាយុ33ឆ្នាំទី2ឈ្មោះហឹមច័ន្ទគ្រឹស្ថាភេទប្រុសអាយុ22ឆ្នាំទី3ឈ្មោះសាមឌីយ៉ាភេទប្រុសអាយុ43ឆ្នាំអ្នកទាំង3មានទីលំនៅគឺនៅភូមិតូចឃុំពិតចិនដាស្រុកភ្នំព្រឹកនិងអ្នកទី4នោះគឺមានឈ្មោះថាដុនឌីភេទ ស្រីអាយុ42ឆ្នាំដែលមានទីលំនៅគឺនៅភូមិអូឃុំបិជាដាស្រុកព្នំព្រឹកសមត្ថកិច្ចបានបញ្ជាក់ថាការឃាត់ខ្លួនមនុស្សប្រុសស្រីទាំង4នាក់កាលលើនេះធ្វើឡើងជាបន្តបន្ទាប់ក្រោយពីថ្ងៃទី10ខែកក្កដាឆ្នាំ2022ដែលពាក់ព័ន្ធទៅនឹងករណីគារកោឲ្យប្រជាពលរដ្ឋរាប់ពាន់នាក់ប្រមូលផ្ដុំគ្នាដើម្បីតវ៉ានិងរិះរេងមិនអើក្រុមការងារជំនាញចល័តនាំយកនៅរយយន្តថៃដែលចូលមកដឹកកសិផលខ្មែរលើតំបន់នោះមកកានមន្តីជំនាញដើម្បីអនុវត្តតាមនីតិវិធីនោះឡើយបើទោះបីជា រដ្ឋអាជ្ញាដឹកនាំនៅកម្លាំងសមត្ថកិច្ចមានមន្ត្រីគងរេយ៍អាវុធហັດនិងមន្ត្រីនគរបាលជាច្រើនអ្នកទៅជួយអន្តរាគមន៍ករណីនោះសូមរំលឹកថានៅថ្ងៃទី9ខែកក្កដាឆ្នាំ2022សមត្ថកិច្ចស្រុកភ្នំព្រឹកបានស្ទាក់ចាប់បានរថយន្តរបស់ក្រុមថៃចំនួន2គ្រឿងដែលដឹកពូដលើកទំងន់កំណត់ធ្វើដំណើរចេញពីកម្ពុជាឆ្លងទៅច្រកអូររំដួលចេញទៅកាន់ប្រទេសថៃ បន្ទាប់ពីរោគឃើញការដឹកលើទំនន់ល្មើសច្បាប់បែបនេះក្រមការងារជំនាញបានណែនាំឲ្យអ្នកបើករថយន្តថៃបើករថយន្តទៅរះសាទុកនៅស្ថានីយ៍ជំនាញឆ្លងរថយន្តពុកខ្មាដែលស្ថិតនៅក្នុងក្រុងបាត់ដំបងពេលកំពុងបើករថយន្តឆ្លងទៅកាន់កន្លែងរះសាទុកនោះអ្នកបើកបររថយន្តថៃមួយគ្រឿងដឹកលើទំនន់នោះមិនបានបើកទៅកាន់គល់ដាវនោះទេពោលគឺបានបើកចូលទៅកាន់កន្លែងប្រមូលទិញពោតមួយកន្លែងដែលស្ថិតនៅក្បែររង្វង់មូលច្រកអូររំដួលក្នុងឃុំអូររំដួលស្រុកភ្នំព្រឹកហើយជួបរថយន្តនិងរថគិចខ្លួនបាត់ស្រមោល បើតាមកម្មកោការងារនៅគន្លែងប្រមូលទីងពូតនេះបានប្រាប់ដំណឹងថាអ្នកបោកបលរូបនេះធ្លាប់ត្រូវបានអាជ្ញាធរថៃចាប់ដាក់ពន្ធនីគាព្រោះតែការដឹកលើទំងន់លើបគេ២ខ្លាជាប់ពន្ធនីគាសារជាថ្មីម្ដងទៀតបានជាបង្ខំបើករົດយន្តចូលទៅគន្លែងប្រមូលទីងដំឡូងដើម្បីរត់គਿੱក្រួនដោយឡែករົດយន្តមួយគ្រឿងទៀតត្រូវបានបើកទៅដល់គូលដៅរះសាទុកដោយសវត្ថិភាពដោយសារមុខឃើញបែបនេះពលរដ្ឋដែលជាកសិករជាច្រើនអ្នកបានចេញមកទាមទារតវ៉ាឲ្យសមត្ថកិច្ចដោះលែងរົດយន្តខាងលើដែលដឹកលើទំងន់កំណត់នោះហៅកសិករ តោះវ៉ាបែបនេះដោយសារពួកគេគិតថាបើចាប់ឡានរបស់ឈ្មោះថៃពីគ្រឿងនោះរើសសាຕົកប្រកាសថាកាសេកូនឹងបាត់ឈ្មោះថៃមកទិញពោតរបស់ពួកគេទៀតហើយ